យុទ្ធជនអ៊ុយក្រែនជនស៊ីវិលអ៊ុយក្រែននៅតែបន្តជាប់នៅក្នុងរោងចក្រស្លដែកក្នុងក្រុងម៉ារូភូលយុទ្ធជនអ៊ុយក្រែនម្នាក់ដែលជាប់នៅក្នុងទីក្រុងម៉ារូភូលបាននិយាយការ២ថ្ងៃចន្ទទី២ខែឧសភាថាជនស៊ីវិលរហូតដល់ទៅ២០០នាក់នៅតែជាប់នៅក្នុងលេណីថាននៅរោងចក្រដែកអាសូស្តាល់ បន្ទាប់ពីប្រតិបត្តិការចម្លៀសដែលដឹកនាំដោយអង្ការសហប្រជាជាតិដើម្បីជួយសង្គ្រោះជនស៊ីវិលចេញពីកន្លែងនោះបានចាប់ដើមអនុសេនីឯកលោកឃ្វីលអាតូស្លូវផាឡាម៉ាអាយុ39ឆ្នាំដែលជាមេបញ្ជាការរោងនៃកងវរៈសេនាធំអាស៊ូរបស់អ៊ុយក្រានបានប្រប្រយតន៍ថាយុទ្ធជនរបស់លោកអាចលើសម្លេងរបស់មនុស្សដែលជាប់នៅក្នុងលេណថាណនៃបរិវេណរោងចាក់ឧស្សាហកម្មដ៏ធំ លោកបានបញ្ជាក់ថាអ្នកដែលជាប់នៅទីនោះជាស្រ្តីក៏មាននឹងមនុស្សចាស់កងកម្លាំងអ៊ុយក្រែននៅទីនោះមិនមានគ្រឿងយន្តដែលអាចកាយកំទេចកំណោបបាយដើម្បីជួយអ្នកដែលជាប់នៅទីនោះបានទេយ៉ាងណាមិញរយទ័រមិនអាចផ្ទៀងផ្ទាត់ដោយឯករាជ្យនៃការលើកឡើងរបស់លោកបានដែរលោកផាឡាម៉ាបាននិយាយនៅក្នុងកម្មវិធី Zoom ថាយងក្រងនឹងទម្លាយចូលលេនណានឋាន ដោយសារតែច្រកចូលរបស់វៀតណាមជាប់គាំងប៉ុន្តែការផ្ទុះអាវុធនៅតែបន្តការពីរុបឈានចូលថ្ងៃច័ន្ទចំណែកថ្ងៃនេះមានការវាយប្រហារតាមអាកាសដោយទម្លាក់គ្រាប់បែកក្រមជនស៊ីវិលមួយចំនួនបានចាក់ចេញពីរោងចក្រអាសូស្តាលនៅជុងសាប់ដាមុនក្រោមការជំនះដែលរៀបចំដោយអង្គការសហប្រជាជាតិនិងគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហម ទោះបីជាមានការជំលឿននេះក៏ដោយក៏มันមានការចងល់បញ្ជាំងអំពីផែនការដើមជួយជំលឿនកងកម្លាំងអ៊ុយក្រែនដែលកំពុងតែជាប់នៅរោងចក្រ Azovstal នោះទេកងកម្លាំងទាំងនោះរួមមានសមាជិកនៃកងវរៈសេនាធំ Azov ឆ្មាំជាតិកងតបជើងទឹក ឆ្នាំព្រំដែននឹងអង្គភាពផ្សេងផ្សេងទៀតលោកផាឡាម៉ាសង្ឃឹមថាប្រទេសជាតិផ្សេងទៀតផ្សេងទៀតនឹងដើរតួនាទីជាអ្នកធានាក្នុងកិច្ចព្រមព្រៀងមួយដើម្បីឲ្យកងទ័ពនៅទីនោះចេញពីរោងចក្រដែកដោយសវត្ថិភាពលើពីនោះលោកបានលើកឡើងផងដែរថាស្ថានភាពដែរវិវត្តទៅទីក្រុងមារុភូលទៅក្នុងរោងចក្រអាសូស្តាល់ឥឡូវនេះគឺជាបន្ទុកដ៏ធំធេងសម្រាប់ប្រធានាធិបតីនិងជាការទទួលខុសត្រូវដ៏ធំធេងរបស់លោកលោកសម្ដៅទៅលើមេដឹកនាំអ៊ុយក្រែនលោកវ៉ូឡូឌីមសេឡិនស្គីដែលស្ថាបត្យ នៅក្នុងទីក្រុងគៀវជាចុងក្រោយលោកបានសង្កត់ធ្ងន់ថាក្នុងនាមជាមេបញ្ជាការនិងជាប្រធាននាយដ្ឋមដ្ឋបីសេឡេនស្គីមិនត្រឹមតែត្រូវទទួលខុសត្រូវទៅលើជនស៊ីវិលដែលត្រូវចាក់ចៀននោះប៉ុណ្ណោះទេប៉ុន្តែលោកក៏ត្រូវទទួលខុសត្រូវចំពោះយោធាផងដែរជាពិសេសចំពោះទាហានដែលរងរបួសឬក៏ស្លាប់នៅទីនោះដែលអ្នកត្រូវការការសង្គ្រោះបន្ទាន់អ្នកត្រូវការការថែទាំថ្នាំសង្កូវឬក៏ការវះកាត់នានា